បាត់បងមនុស្សដែលធ្លាប់ចិត្តស្និទ្ធមិននៅចិត្តគ្រួសារទៀតឡើយគេទៅឆ្ងាយសែនឆ្ងាយគ្មានថ្ងៃអាចបកក្រោយឲ្យគ្រួសារឃើញមុខអ្នកបង្កហេតុមានបែងដងទេពេលឃើញគេបែកបាក់គ្រួសារមានអារម្មណ៍យ៉ាងណាទៅបើសិនផងត្រូវលើគ្រួសារអ្នកវិញចង់សងវ័យចង់សងវ័យទោះជាចង់សងវ័យក៏មិនអាចឡើយគេនោះគឺស្លាប់មិនមែនគេឡើយប្រពន្ធដងហើយហើយក៏មិនលឺផឹកស្រវឹងប្រឹងបើកបោគឺអ្នកអាចបង្កគ្រោះថ្នាក់គ្រប់ពេលអនិច្ចដល់អ្នកមិនដឹងអ្វីត្រូវអ្នកប្រឡាយឲ្យខ្សែដោយសាសនាដៃអ្នកចិត្តស្និទ្ធមិននៅចិត្តគ្រួសារទៀតឡើយគេទៅឆ្ងាយសែនឆ្ងាយមានថ្ងៃអាចបកក្រោយឲ្យគ្រួសារឃើញមុខអ្នកបង្កហេតុមានបែងដងទេពេលឃើញគេបែកបាក់គ្រួសារមានអារម្មណ៍យ៉ាងណាទៅបើសិនបាំងត្រូវលើគ្រួសារអ្នកវិញចង់សងវ័យចង់សងវ័យទោះជាចង់សងវ័យក៏មិនអាចឡើយគេនោះគឺស្លាប់មិនមែនគេឡើយរាប់ពាន់ដងហើយហើយក៏មិនលឺផឹងស្រវឹងប្រឹងបាក់បោគឺអ្នកអាចបង្កគ្រោះថ្នាក់គ្រប់ពេលអនិច្ចដល់អ្នកមិនដឹងអ្វីត្រូវអ្នកប្រឡាយប្រឡាយអូ